亲人代替你命令，亲爱亲人。ជាសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនពីរបៀបធ្វើបង្អែមស្មោតលាយជាមួយនំក្នុងកូនត្រីចាឥឡូវយើងចាប់ផ្ដើមធ្វើងើមយើងលាយទឹកជាមួយម្សៅដំណើររបស់យើងសិនទៅនេះឥឡូវម្សៅដំណើបយើងបានច្បាច់សក់ហើយយើងទៅតាមតាមទឹកដើម្បីលុញនំដាក់ពីបងប្អូនទឹកយើងចិតពុះហើយយើងចិតតាមលុញម្សៅដំណើបរបស់យើងដើម្បីនំកូនត្រីគឺយើងលុញបែបនេះមកលុញបងប្អូនបងប្អូនអនដែតចេះនំរបស់យើងបានឆ្អិនហើយយើងស្រង់ដាក់ទឹកត្រជាក់ស្រង់ដាក់ទឹកត្រជាក់ហើយយើងស្រង់រួចហើយយើងដាក់ប្រាំទឹកខ្ទិះអានេះយើងចាក់ទឹកក្តៅដើម្បីយកទឹកខ្ទិះដំបូងដើម្បីទៅស្រូចលើបង្អែមរបស់យើងសូមឲ្យទឹកខ្ទិះយើងប្អូនទឹកខ្ទិះដំបូងរបស់យើងយើងជ្រោះទុកដាក់បង្អែមលើប្អូនឥឡូវយើងច្របាច់យកទឹកខ្ទិះដើម្បីទឹកស្ករគឺមិនបាច់យកទឹកខ្ទិះទី2ទី3គឺដើម្បីយកធ្វើទឹកស្ករដាក់បង្អែមរបស់យើងចាប់ពីជាទឹកខ្ទិះទី2របស់យើងដែលយើងដើម្បីធ្វើទឹកស្ករដាក់បង្អែមហើយចាប់ដាក់ដាក់តាមទឹកទី2ដើម្បីធ្វើទឹកស្ករដាក់បង្អែមរបស់យើងបងយើងទីខាយដាក់អំបិលបន្តិចតោះមកយើងដាក់ស្ករសនេះឲ្យបងប្អូនទឹកខ្ទិះរបស់យើងរងាន់នឹងឡើងខ្ទិះខ្លាំងពីលើហើយឥឡូវយើងបិទវាទុកវាយើងមានតាមភាសាដើម្បីចិត្តដាក់ចូលក្នុងចានយើងចិត្តណាស់បងប្អូនទឹកវាThank you.
ីស្នាតរបស់យើងចិត្តរួចហើយឥឡូវយើងចាប់តាមស្រងនំកូនត្រីរបស់យើងបងប្អូនយើងហើយជូតទឹកហើយយើងដាក់ចូលជាមួយស្នាតយើងមកដាក់មួយចំហៀងតោះមកយើងយកទៅដាក់ទឹកស្ករទឹកស្កររបស់យើងមកជាលៃយកទឹកស្ករដាក់បង្អែមរបស់យើងខ្ទិះចូលនេះគឺជាបង្អែមមួយដែលងាយហើយស្រួលលឿនពីផុតហើយឆ្ងាញ់ទៀតបងប្អូនអូខេរួចរាល់โอเคจับกันนะก็สิใช่ค่ะเดี๋ยวละตะติแทนตะกันนี่ตะติที่สแตนดี้อ่ะสแตนดี้ตะติI'm gonna go to the next one.